បរិស្ត្រី2នាក់បានស្លាប់ម្នាក់ទៀតកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យខណៈមន្ត្រីសុខាភិបាលដាក់ការសង្ស័យពុលស្រាអុកមន្ត្រីនៃមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យបានចុះប្រមូលស្រាត្រាំថ្នាំនិងរបស់របរដែលលាយគ្នាធ្វើស្រាក្រឡុកទទួលទានក្រោយប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែត2នាក់បានស្លាប់និងម្នាក់ទៀតកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យជាមួយគ្នានោះក្រុមគ្រូពេទ្យបានដាក់ការសង្ស័យចំហ៊ានដំបូងថាជនរងគ្រោះទាំង3បានពុលស្រាអុកឬស្រាក្រឡុកដែលពួកគេបានផឹកខ្លៃនៅពេលចុះពិនិត្យនិងយកសំណាក់ដែលបណ្ដាលឲ្យពុលស្លាប់មនុស្ស2នាក់និងសង្គ្រោះម្នាក់នៅក្រុងប៉ោយប៉ែតលោកវិជ្ជបណ្ឌិតលេច័ន្ទសង្វាតប្រធានមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាជនរងគ្រោះដែលសង្ស័យពុលស្រាអុកឬស្រាក្រឡុករួមមានទី1ឈ្មោះពេនអានីភេទស្រីអាយុ33ឆ្នាំរស់នៅភូមិក្បាលស្ពាន1សង្កាត់អូរជ្រៅក្រុងប៉ោយប៉ែតទី2ឈ្មោះហ៊ានប៊ុនរ៉ាត់ភេទប្រុសអាយុ47ឆ្នាំរស់នៅភូមិគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតនិងជនរងគ្រោះដែលកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមានឈ្មោះជាធានីភេទស្រីអាយុ27ឆ្នាំរស់នៅភូមិក្បាលស្ពាន1សង្កាត់អូរជ្រៅក្រុងប៉ោយប៉ែតវិជ្ជបណ្ឌិតបានបញ្ជាក់ថាក្រោយមានករណីពុលស្រាអុកឬស្រាក្រឡុកបណ្ដាលឲ្យស្លាប់មនុស្សប្រុសស្រី2នាក់និងសង្គ្រោះម្នាក់នេះមន្ត្រីជំនាញបានចុះទៅពិនិត្យនិងធ្វើសំណាក់មានដូចជាស្រាថ្នាំត្រាំជាង1ឆ្នាំនិងស្រាជីរ៉ូស្រាកូរ៉េកូឡាឡានិងក្រូចឆ្មានិងគ្រឿងក្លែមមួយចំនួនទៀតត្រូវបានប្រមូលយកទៅធ្វើសំណាក់វិភាគនៅក្រសួងជំនាញលោកវេជ្ជបណ្ឌិតលេច័ន្ទសង្វាតបានបញ្ជាក់បន្ថែមថាបញ្ហាពុលនេះមិនទាន់ច្បាស់លាស់នៅឡើយទេថាមកពីមូលហេតុអ្វីប៉ុន្តែបើតាមសម្ដីសាច់ញាតិបានឲ្យដឹងនៅថ្ងៃទី9ខែមករាឆ្នាំ2023ថានៅផ្ទះឈ្មោះពេនអានីមានសាច់ញាតិមកលេងហើយក៏បានបបួលគ្នាផឹកស្រាអុកឬស្រាក្រឡុកដែលទិញស្រាចិនរូមកលាយជាមួយស្រាដែលប្តីស្រីរងគ្រោះពេនអានីទិញត្រាំទុកឲ្យប្រពន្ធឆ្លងទន្លេកាលពីអំឡុងមានផ្ទៃពោះពោលគឺកាលពីជាង1ឆ្នាំមុនមកលាយជាមួយកូកាកូឡានិងក្រូចឆ្មាហើយអ្នកទាំង3បានផឹកស្រាអុកនោះក្រោយផឹករួចស្រាប់តែមានអាការៈឈឺពោះឈឺក្បាលវល់មុខហើយក៏បានទៅទិញថ្នាំលេបលុះរហូតមកដល់វេលាម៉ោង1រសៀលថ្ងៃទី11ខែមករាឆ្នាំ2023ឈ្មោះពេនអានីបានស្លាប់នឹងនៅម៉ោង11យប់ដដែលឈ្មោះហ៊ានប៊ុនរ៉ាត់ក៏បានស្លាប់បន្តដោយឡែកស្ត្រីឈ្មោះជាធានីត្រូវបានសង្គ្រោះនៅមន្ទីរពេទ្យមិត្តភាពកម្ពុជាជប៉ុនមង្គលបរិយដោយមានអាការៈធ្ងន់ធ្ងរក្រុមគូពេទ្យបានបញ្ជូនបន្តទៅមន្ទីរពេទ្យ Royal អង្គរសៀមរាបដើម្បីធ្វើការលាងសម្អាតឈាមរហូតដល់ពេលនេះស្ត្រីរូបនោះមានអាការៈបានធូរស្រាលហើយតែលទ្ធផលមិនដឹងថាពុលអ្វីពិតប្រាកដនៅឡើយទេដោយរងចាំលទ្ធផលចេញពីការធ្វើសំណាក់ទើបដឹងពុលអ្វីពិតប្រាកដ Naga អ្នកឯកទេសលេខ1ជាប្រភេទថ្នាំទឹកមកពីប្រទេសថៃបងប្អូនដែលមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាត់ដៃបាត់ជើងខលមកឥឡូវនេះប្រូម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់ 40% សូមទំនាក់ទំនង096និង097 96 96 667